ុនលោកដោះខ្លីខ្ចីមែនពិតតែចិត្តកំណត់លើតែចៅបើចៅឃើញថាតម្រេះវិជាវាមានអានុភាពខ្លាំងប៉ុណ្ណាសូមឲ្យអង្គម្ចាស់ចៅបញ្ចេញមតិរិទ្ធឲ្យតាមើលសិនណាចៅតាអើអើបើចង់បញ្ចេញឲ្យតាមើលណាលោកតាហាអូនធ្វើអីគេបញ្ចេញមតិរិទ្ធអានឹងក្បាច់អីគេនឹងហៅថាក្បាច់វិជាតាដាក់រៀននោះអូអានឹងក្បាច់វិជាអានឹងគេដូចរំវងដែរណាមែនទេអូយូរតាណាអឺអានឹងគេឲ្យសារវ៉ាន់ណាតាប្រយ័ត្នត្រូវធ្នូអីទេអីទេអូវិលមកតាអើយមកបងអើយបើជួយផងម៉េចបើម៉េចអង្គុយម៉េចអីខ្ញុំមិនបានជួយផងយើងម៉េចតែក្បាលអាកាន់ធំហើយនោះអូអាបៃឡោបៃឡោអើតាតាណាតាតាអើអាយទៅទៅពួកអាឡៃអាបៃឡោអើណែនេះហាក់បានជាបងឯងមកព្រោះដាក់លោកតាយ៉ាងនេះតើឈោះពួកណាហាពួកណាពួកអាឆេអាឆេអើណាទៀតហ่าអញលេប៉ាត់ទៀតណាអូអាអូនខ្លាំងហ្នឹងខ្លាំងណាស់ប៉ិនមកដាក់មុខអញលោកតាខ្លាំងណាស់តាបាក់សៃព្រមទាំងដើមឈើទាំងឡាយទេណាបងអីបាក់សាបាក់សៃបងសួរមួយម៉ាត់អូនឯងបាញ់មិញបាញ់ក្របអីមិញគឺជាក្របសដែលមានឫទ្ធិអានុភាពខ្លាំងខ្លាំងក្របសឯងបាញ់ស្អុយមែនទីបងឯងចេះតែនិយាយប្រេះផ្ដាស់ហើយអីសិតបាញ់ក្របសអានេះចូលក្របមែនមីស៊ីលណាអញប្រាប់ថាឆេះវាប៉ោងគេអស់ដល់ប្រឡូវគេហៅតកែតសងលុយណាគិតនៅក្នុងបណ្ដាប្រៃគ្មានពេតប៉ះហងអីណានោះទេបងឯងចេះតែនិយាយប្រៀបផ្ដាស់ហើយទាំងពីរទាំង3នាក់នេះតាលោកតាអញចង់សាកអីអូតាតាហេអាងុយវាចង់សាកដែរសាកអីវាចង់សាកកុំកុំងុយកុំអូអាអូនមិនបាញ់ខ្វោកមកកណាបាញ់នោះបឹងមកអញ្ចឹង
អញឲ្យឯងគុំសាអានេះហ៎ឯងសាធ្វើអីអញឲ្យគេត្រៀមហើយអូណាណែណែធ្នូហ៎ធ្នូអូនណែអញប្រាប់គេសិនបងឯងប្រយ័ត្នប្រយែងផងណាប្រាប់គេអើឯងមិនដឹងសិនមកអីគេអញមុនអញសាអញគេប្រាប់គេថាដាក់អាធំដាក់អំទុះគឺអានេះឯងតើដាក់អាធំទៅផ្ទុះទៅវាវីវ៉ៅអីមកផ្ទុះនៅនឹងអីអាអត់អីអាទៅឯងតែសាចាំដាក់អាធំមកផ្ទុះហ្នឹងលោកតាឯងត្រៀមបងអីពិតជាចេះវិជ្ជាដែរមែនទេលោកតាពិតប្រាកដមែនហើយអ្នកអង្គម្ចាស់ចៅអញតាអឺអញនឹកគុណសិនអើនឹកគុណទៅសុំនឹកគុណណាអញនឹកគុណពីណាគេនឹកគុណដល់ម៉ែអញទៅម៉ែអញឈ្មោះអីម៉ែអញឈ្មោះមីខ្ជឿហ៎មីខ្ជឿអានេះមីខ្ជឿម៉ែអញមែនទេណាអានេះអើអាយយាយខ្ជឿទៅអើយាយខ្ជឿសុំនឹកគុណណាព្រះនាងកុងសេមអានេះយាយខ្ជឿមិនកូនព្រះនាងកុងសេមស្អីហែងវាចិត្តសែនចិនហើយអូចិត្តសែនចិនណាអញនឹកគុណទេក៏លោកគេឲ្យអាំងប៉ៅអើសុំនឹកគុណណាព្រៃក្បាល8ជើង9វាយទៅចេញជើង9ធ្វើអីអានេះព្រៃព្រៃជើងផេកអូជើងផេកហ៎សុំនឹកគុណណាអីណាអីណាទេវ៉ាអូសំណកូនណាមរៃលោកពងទីកូនអាយមិនបានទៅនឹកគុណអ្នកលោកពងទីកូនម៉េចអាអ្នកលោកពងទីកូនហ្នឹងកោលុយហែងកោអីគេឲ្យគេខកកោឥឡូវគេឲ្យអញ4គ្រាប់វិញហ្នឹងបើចេញមហាទរិទ្ធកាលណាបានរួមបំណងពោប្រាថ្នាអឺត្រៀមអឺអាយអានោះអញបាញ់អញបាញ់ស្អីអញចេញមហិទ្ធិឫទ្ធិវាវាយបាត់ម៉ងសាយឲ្យអញលោកអើបើអញនឹកដល់ប៉ានាងកុងស្អីម៉ែងវាវាយបាត់ម៉ងសាយអញចេញហ៎ហឺហេអាងអុយហេទៅជាអាងអុយហេហេទៅតាអាងអុយហេយ៉ាងមិនឲ្យលោកតាអីឃើញដែរឃើញដែរឃើញដែរអញ្ចឹងហ៎អញ្ចឹងហ៎លាត់ធ្នៀតដែរឃើញដែរអូយអូឈឺណាស់អូយអូឈឺខ្លាំងអាងអុយពេលនេះប្រហែលជាអូពេលនេះប្រហែលជាប្រហែលជាអូក៏យូរដាក់មកអូអូអាសេបាហើយថៃហើយហើយបាញ់ចប់ទៅណាភ្នែកអូហើយអានេះឈឺណាស់ហើយទៅខ្ទប់ហ្មងវាឈាបហើយហូឈាបបងអូយអូយអូយចុកពេញហើយអងប្រានអូនតើតា
វាយចឹងអញមកអញឥឡូវឯងឈឺតាណាចាំអាចយកអីឲ្យឯងស្អប់ឈឺភ្នែកភ្នែកពេលនេះអញប្រហែលជាអាចេបាមនអញផ្ដាំឲ្យមួយម៉ាត់ពីរឯងផ្ដាំអីមុននឹងអញមរណកាលអើឯងមើលប្រពន្ធកូនអញផងអេអានេះអាអញមើលប្រពន្ធកូនអញធ្វើអីវិញនឹងវាទឹកកូនខ្ចីហើយទេឯងកុំឆ្លាតឥឡូវឈឺភ្នែកកន្លែងណាអញយកអីមកឲ្យឲ្យស្អំឈឺតែនេះភ្នែកទៀតដងដាំដាក់ដៃមកអញយកអីឲ្យឲ្យស្អំអើមើលបាត់ហើយអាហ្នឹងអើយស្អីអ្ហាអីគេស្អីជូម៉ែអាចប្រដាប់ស្អំអានេះស្អំស្អំភ្នែកឆាប់ជាស្អំភ្នែកក៏ជូម៉ែវាជូអញ្ចឹងឲ្យពោះវាអត់បានបោកតាក់ពោះវាអត់បានបោកតាក់ជូហួញមកវាមិនដែរអាជូហួញហ្នឹងអាខុសវិញណាអឺអានេះបោះពុនតាឲ្យយកឲ្យតាវិញណាអញថាស្អុយស្អុយមែនណាអើអញហាត់ម៉ាត់ទៀតមកមួយទៀតទៅអញនឹងទៅធំផ្លិនចាំអាដឹងហាត់អ្ហាអូអញឃើញនៅក្រោយនៅខ្ទមអញនឹងបោះពីណាផងនេះបោះប្រពន្ធចង់តាអឺណែបងអីបងអញចេះតែនិយាយប្រែប្រាស់ហើយលោកតាឯណាមានប្រពន្ធនោះអីជួយលោកតាមកអត់មានប្រពន្ធលោកតាជាអ្នកធေါ်កាអីកាន់ធေါ်កាណាឯណាប្រពន្ធបីអើយបងអញកុំតានិយាយប្រែប្រាស់ណាបញ្ញីនិយាយប្រែប្រាស់មិនទុកតាប្រពន្ធបីអើយមកបួសហ្នឹងដោយសារមាននឹងលែងក្បាលទេបានមកអូណែបងអញកាន់តែប្រមាថលោកតាកាន់តែខ្លាំងឡើងខ្លាំងឡើងហើយមែនដោយសារនេះទេព្រោះលោកតាហ្នឹងនៅជាមួយមាននឹងជាពាក្យអង្ការច្រើនបងអញឈប់និយាយទៅជាលោកតាជាអ្នកអង្គទៅតាមកលិះនៅតនអាហារហេតុដូច្នេះកុំមានការប្រមាថចំពោះលោកតាមិនប្រមាថទេព្រោះលោកតានឹងជាពាក្យអង្ការច្រើនមកមកបួសមែនយីហេតុអីបានជាបងអញមិនស្ដាប់ខ្ញុំយ៉ាងនេះចិត្តតែផ្ដេះតែផ្ដាស់ហើយធ្វើអីទៅហេតុអីបានជាបងអញមិនស្ដាប់ហេនៃការព្រៀងបដៅរបស់ខ្ញុំយ៉ាងនេះបងអញដឹងទេថាលោកតាគឺជាអ្នកមានគុណរបស់បងឯងហ្នឹងអាមានគុណមានគុណណាអាមាត់នេះនិយាយមិនមកវាយក្តិតគេអើយអង្ការសិទ្ធិបរោះហើយគេធ្វើបាបក្តិតអូនសិទ្ធិរកអង្ការឯណានៅក្នុងកណ្ដាលព្រៃភ្នំក្រំថ្មគេមានមនុស្សម្នីឯណាចូលមកដល់ទេចាត់គេពួកដឹងណាគេប្រដឹងយ៉ាងម៉េចរឿងអីរឿងអីក៏មកធ្វើបាបចាក្តិតអាឆ្លោះគ្នានោះក៏ធ្វើបាបចាក្តិតអាប្រកែកគ្នាឯមាត់ទេមកធ្វើបាបចាក្តិតចាក្តិតគេមានកំហុសអីមកវាយចាក្តិតគេសិសូផ្លាប់ផ្លាប់នោះអាណាចាប់តាន់ក៏ប៉ុន្តែក៏វាក៏ជាប់រៀងកាយរបស់បងឯងដែរអឺអង្អីហាមានដំណឹងល្អបើអីដំណឹងល្អអីដំណឹងល្អដំណឹងល្អប្រាប់តបងប្អូនទាំងអស់គ្នាអញ្ចឹងអើហើយដឹងអញចូលទៅក្នុងនឹងទៅថាម៉េចម៉េចសុភាសាតកែគាត់ប្រាប់អញមិញហ្នឹងអូហើយជំរាបសួរដល់បងប្អូនទាំងអស់គ្នាអូតាអាចារ្យហើយនឹងលោកមិញមកសុភាសាជាមួយនឹងក្រុមសិស្សដល់បាក់របស់ខ្ញុំឲ្យដាក់មួយយប់ទៀតអីអញពងដាច់លុយផងហាពងដាច់លុយផងអើឥឡូវបងប្អូនទាំងអស់គ្នាសូមសំឡេងផ្ទះដៃមួយមកអើយដាក់មកយប់ទៀតចំនិយាយប៉ែនោះគេលេងមកយប់ទៀតហើយខ្ជិលក៏គាត់ផ្ទះដៃក៏ខ្ជិលដែរនោះអ្ហាអីក៏ខ្ជិលម៉េចមិនខ្ជិលបើគាត់លួចប្តីមកហ្នឹងហើយព្រោះវេលាថ្ងៃស្អែកលេងមួយរាត្រីទៀតត្រីទៀតហ្នឹងហើយថ្ងៃស្អែកថ្ងៃស្អែកលេងហ្នឹងណា
ហាលេងនៅនឹងអីគេនិយាយ account លេងនៅនឹងមិនយកទៀតអឺមិនមែនលេងនឹងទេស្អែកនឹងលេងរតនគរីចាំតែមើលទៅអីអាស្អីគេនេះអាយស្មាលេងនឹងអអអញខំដាច់លុយផងអញអអលេងលេងរតនគរីដល់អូអញក៏ទៅដែរបែរមិនហិចដែរណែអង្គម្ចាស់ចៅប្រកាសណាលោកតាឥឡូវនេះចៅគិតថាមកជួបនឹងតាចង់ធ្វើដំណើរទៅណាម្ល៉េះដែរណែចៅតាកណាលោកតាខ្ញុំកណាឡើងមកបង្គំគាត់ដល់លោកតានៅក្នុងឱកាសពេលនេះគឺចង់ថ្វាយបង្គំលាលោកតាដើម្បីវត្តត្រឡប់ចូលក្នុងទឹកដីបរិយាទីឋានរបស់ខ្ញុំកណាហើយលោកតាអូបានន័យថាអង្គម្ចាស់ចៅចង់វល់ត្រឡប់ចូលទឹកដីបរិយាគោហ៎កណាលោកតាមិនធ្វើទីចូលចៅនឹងតាប្រសិទ្ធីពលីការឲ្យចៅនឹងចៅណាកណាលោកតាចូលចៅអ្នកមូទសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈនមូទសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈអ្នកមូទសៈភគវតោអរហតោសម្មាសម្ពុទ្ធសៈពុទ្ធរតនាំងធម្មរតនាំងសង្ឃរតនាំងអាទភិវិញ្ញៈប្រជុំកៅទាំង3ជាវិញ្ញាណស័ក្តិសិទ្ធិថ្ងៃនេះថ្ងៃជាពលាល្អសូមឲ្យម្ចាស់ចៅធ្វើដំណើរបានសេចក្តីសុខសត្វត្រូវមកពីមុខសូមឲ្យរំលងសត្វត្រូវមកពីក្រុងឲ្យរលាយសត្វត្រូវមកពីឆ្ងាយសូមឲ្យក្រៃពីមិត្តសត្វត្រូវណាមកជិតជិតសូមឲ្យវិនាសសន្តិអសេយសតោណាចៅធ្វើដំណើរចុះអាសាមលេងតាផងណាចៅណាតាចាប់អត មកចំហ៊ានចាក់ចាញ់អំពីអាស្រមលោកតាព្រះមនីឯសីកាន់តែឆ្ងាយណាស់មកហើយអូលោកតាម្ចាស់ជីវិតចៅអើយចៅមិនចង់ឃ្លាតឆ្ងាយទេព្រោះតែភារកិច្ចថែរក្សាការពារទឹកដីបរិនគរទើបខ្ញុំកណាឃ្លាតឆ្ងាយហើយលើនេះចៅលាហើយចៅលាហើយលោកតាសាន សុ
្រណោះមេចៅសែនស្រណោះគូលមេបញ្ញាអរ៉ាលោកតលលោកតាជាអ្នកមានគុណលោកតាព្រះមនីអីសីលោកគឺជាអ្នកមានគុណទី2របស់ខ្ញុំប្រកាសណាមិនថែមទាំងប៉ុណ្ណោះក៏បាននៅផ្ដាល់តម្រេះវិជាព្រមទាំងអវតូមានព្រៀនប្រដៅព្រមទាំងគុណធម៌ទាំង3គឺសច្ចៈខន្ធីនិងកតញ្ញូតាដើម្បីអឹបខ្ញុំកណាដកជាប់នៅក្នុងពរិយហរតីរបស់ខ្ញុំកណាជានិច្ចឥឡូវនេះចាងលាអូនអើយសំលេងបងសេវាទៅតើបងសេវាណាថ្លៃផ្សេងចុះហេតុអីបានជាបងឯងមិនរស់នៅជាមួយនឹងលោកតាអូយបងរស់នៅជាមួយលោកតារាល់ថ្ងៃរាល់ឆ្នាំមកអីប៉ុន្តែបងថ្ងៃនេះគាត់ថាផ្ដាច់ញាចិត្តអីផ្ដាច់ញាចិត្តថាសុំលាលោកតាទៅតាមអូនឯងដែរហ្នឹងបាទបងឯងធ្វើដំណើរមកជាមួយនឹងខ្ញុំតើមានអ្នកណានៅបំរើទឹកក្តៅទឹកត្រជាក់ជូនលោកតាទៅអូបងមានអាងុយនៅនោះហើយអាងុយហ៎បានន័យថាបងអុយនៅជាមួយលោកតាមែនទេអាងុយវានៅមួយលោកតាអានឹងវាចេះប្រើតាចេះប្រើវាទៅដាំទឹកក្តៅទឹកត្រជាក់អីគេបងឯងក៏លេចទៅខាងក្រោយនោះណាគេខ្មោចមែនយីបើសិនណាជាខ្មោចខ្ញុំរត់បាត់ទៅហើយអូពីណាគេអឺបាយមកធ្វើអានេះអូនទៅតាមបងអាងប់ណែបងអីឯងមកតាមធ្វើអីអានោះឯងហើយបងឯងអត់នៅជាមួយលោកតាទេអីអូយនៅគ្មានអនាគតទេទីគ្មានអនាគតចឹងម៉េចនៅជាមួយលោកតាបុកត្រង់គត់បងអីប្រាប់ទាំងបងសេវាណាថ្លៃពិសេសបើបងឯងចាក់ចេញអំពីលោកតាក៏មិនមានការផិតភ័យចំពោះលោកតាដែរលោកតាក៏មាននៃតម្រេះវិជ្ជាព្រមទាំងមុននៃបាលីទាំងឡាយក៏អាចជប់ជាមនុស្សដើម្បីមកបំរើលោកតាតទៅទៀតបានដែរឥឡូវនេះបងឯងឃើញទេមកដល់កណ្ដាលព្រៃជ្រោះជ្រោងជ្រងដងភ្នំគិរីបបតាទាំងឡាយអូឃើញតែសត្វបាក់សាបាក់សីរឹកគីរឹកគីកំពុងតែរំលេងយ៉ាងសប្បាយណាបងណាថ្លៃពិសេសបាក់សាបាក់សីចេះរំដូចមនុស្សអូពិតប្រាកដណាស់វាកំពុងតែហិចហាងយ៉ាងត្រសងណោះបងឯងឃើញទេណោះអាឈ្មោលកំពុងតែដេញមញីហើយអូអាឈ្មោលបាទអឺអាឈ្មោលអើយហេតុអីបានជីឯងដេញមីងមេអើយហេតុអីបានមីងមេមិនឲ្យអាឈ្មោលអញ្ចឹងអូបងឯងទៅអូនមញីមិនឲ្យអាឈ្មោលយ៉ាងម៉េចដោយសារអាឈ្មោលនឹងវាអត់ចេះប្រើស្រោមណែបងសេវាណាថ្លៃផ្សេងអីយ៉ាងនេះចាក់ចេញអំពីលោកតាមកខ្ញុំចង់សួរបងឯងថាសួររឿងអីតើរាល់ថ្ងៃបងឯងមានបងប្អូនប្រមាណអ្នកទៅចំបងប្អូនបងអ្ហ៎បាទអូយបងចង់និយាយទេបងប្អូនបងអ្ហ៎គ្រាន់បងប្អូនបងនោះ8 10អ្នកអ្ហ៎យីហេតុអីបានជាច្រើនយ៉ាងនេះទៅវិញបងហើយកូនច្រើនអញ្ចឹងហើយអូនឯងដឹងមិនដែរការម៉ែបងនៅស្រុកហ៎ក៏ទៅក៏ទៅផ្សារទៅផ្សារក៏ទៅទិញម្ហូបយាយនោះក៏ថាអើយអីយ៉ាអីអីឯងកូនច្រើនអញ្ចឹងមកហូបទិញម្ដងប្រមាណគីឡូបុចម៉ែបងថាផឹងថាអញ្ចឹងថាទិញមួយថ្ងៃ2គីឡូចាំកូនឲ្យទៅរស់ទៅហើយទៅអីនោះគាត់ទៅប្រាប់ថាអូយអីឯងកូនច្រើនអញ្ចឹងអីឯងទៅបាជាកណើតនៅម្ដងសុខភាពហ៎អេឲ្យបីនោះបីនោះ
ហើយយ៉ាងម៉េចទៀតហើយទៅដល់បែបងក៏នឹកឃើញថាបើប្រជាកណើតវាល្អដែរហើយជិះកង់វូទៅដល់អំពើសុខភាពអ្នកគ្រូពេទ្យក៏សួរថាអីឯងមកធ្វើអីខ្ញុំកូនច្រើនពេកខ្ញុំចង់ប្រជាកណើតដល់ពេលទៅអ្នកគ្រូពេទ្យឲ្យថ្នាំអូខេមកប្រអប់មកលេបដល់ពេលជិះកង់មកផ្ទះវិញល្ងាចឡើងម៉ែបងដាក់ថ្នាំអូខេហ្នឹងនៅលើក្បាលតនេចហ៎ដល់ពេលឪបងមកពីស្រែអស់កម្លាំងគាត់ស្មាតែថ្នាំតសៃដល់ទៅឪបងលេបអស់អាលីងយប់ឡើងអូនឯងដឹងមិនដឹងយ៉ាងមិនទៅបងម៉ែបងឡើងឪបងឡើងលើម៉ែបងម៉ែបងពោះធំទៀតដល់ទៅអូនឯងដឹងមិនដឹងទៅម៉ែបងខឹងច្រឡោតតោតតងនៅប៉ែណោះឆ្លោះគ្នាមួយប៉ែណោះនេះជាកំហុសម្ដាយរបស់បងទេដែលមិនចេះប្រយ័ត្នខ្លួនឯងហ្នឹងហើយដល់ពេលឆ្លោះទៅដល់ប៉ែឆ្លោះថាថ្នាំអូខេមិនចោះអួតស្អីប្តីអញលេបហើយនៅតែអញពោះធំទៀតដល់ទៅអូនឯងដឹងមិនដែរគ្រូប៉ែគេថាមិនមែនឲ្យប្តីឯងលេបទេឲ្យអ៊ីឯងនឹងលេបរួចទៅម៉ែបងក៏ថាសុំទោសសុំអីគេទៅដល់ទៅធ្វើមិនឲ្យបានវិជាកណើទៀតដល់ទៅអ្នកគ្រូប៉ែគេថាឥឡូវចេះអាថ្នាំអូខេនឹងឲ្យប្តីលេបនឹងវាអស់ហើយឥឡូវអ្នកគ្រូប៉ែឲ្យស្រោម3ប្រអប់មកស្រោម3ប្រអប់ដល់ពេលមកដល់ផ្ទះបិទប្រឡប់ភ្លាមម៉ែបងក៏ឆ្ងល់ឪបងក៏ឆ្ងល់ក៏សួរឪបងក៏សួរម៉ែបងថាអញ្ចេះឯងឯងអានឹងគេពាក់តាណាក៏ទៅម៉ែបងថាភឹងថាភឹងថាឯងល្ងងអញ្ចឹងបានវាកូនច្រើនណោះនិយាយពាក់មេជើងម្នាក់មួយក៏ពេលពាក់មេជើងម្នាក់មួយហើយយប់ឡើងម៉ែបងដេកឪបងឡើងលើម៉ែបងពោះធំទៀតហេតុអីបានជាខឹងចិត្តពេកទៅយកអាអូខេហើយនឹងអាស្រោមនឹងតបោះនៅក្នុងគុំចៃប្រោកដល់ពេលភ្លៀងអាដូវភ្លៀងមករុងរុងមកដល់ពេលម៉ែបងអើតនៅប្រអួតចុះអើតនៅប្រអួតអើតមើលទៅណឯងអើយមិនមែនថាតាយើងទេចែកយកបោះស្រោមហើយនឹងឆ្នាំអូខេឲ្យវាប្រើវាមិនប្រើដែរនោះវាចឹងកូនឡើងព្រៀតនោះដែរឥឡូវអូនអើយឥឡូវបងចាញ់ម៉ែអញទេហើយបងអើយបងឯងមានរឿងអីចង់និយាយប្រាប់ខ្ញុំដែរទេម៉ែឯងមិនចាម៉ែហែងកូនច្រើនម៉ែអញកូនតែ9នាក់ទេអើម៉ែហែងកូន9នាក់អញមិនចាម៉ែអញឥឡូវមានណោះមានណោះមិនដូចម៉ែហែងក្រទេកូនគាត់ឥឡូវទៅប្រទេសគេអស់ហើយនៅតែអញទេអូទៅប្រទេសគេឯងមិនធូរធារធូរអីឥឡូវអើមិនធូរធារទៅប្រទេសគេអានេះទៅថៃអស់ហើយបងប្អូនអញនៅតែអញទេអើបងប្អូនទៅថៃអញទៅក្រៅទៅនេះអូមកអាម៉ែអញធូរឥឡូវខ្លាំងហើយនៅលើគេអស់ហើយហ៎តែតាមទៀតគ្រូតាបងឯងធូរធារព្រោះតែនេះគេយ៉ាងនេះទៅអត់ទុកនៅផ្ទះផ្លាច់កោកាប់ទុកដាក់អីនេះទៀតប្លែងមិនសិនជាក់ដល់សិនកាប់ហើយនឹងបងឯងធូរមកបងទៅបានធូរហើយឥឡូវហ៎អាយបងធូរហើយកូនទៅរកស៊ីតាគេធូរចិត្តណាធូរចិត្តអស់ហើយមកវិញធូរលីងទៅបានថាបងឯងប្រកបជាអ្នកមានហើយអ្នកមានណាម៉ែរងឯងម៉ែផ្ញើទៅមួយខែផ្ញើទៅប្រាក់ហើយមួយខែផ្ញើឲ្យប្រាក់ហើយមែនគេមែនអ្នកនាំផ្ញើមកទេណាម៉ែផ្ញើទៅឲ្យវិញអូមកទៅបានជាមកបងឯងផ្ញើទៅឲ្យមកផងរបស់បងឯងយ៉ាងនេះអារវិជ្ជាគ្រប់អស់ហើយទៅខុសទៅអត់ហើយជិះស្រាប់ដូចណាទៅហើយស្មានតែធូរធារមានជីវភាពធូរធារបបាបើនិយាយការចាត់ចិត្តក្នុងប្រតិយ៉ាងនេះគឺអត់ទៅខុសច្បាប់អង្គហើយ
បងឯងចឹងហើយអាយុប្រហែលហើយអាយុ18ហើយ18កូនកាហើយណាលើម៉ែអញថាអញខ្ញុំណាអីទេម៉ែអញថាអញខ្ញុំខ្ញុំខ្ញុំអើអូខ្ញុំខ្ញុំហើយហ្នឹងអាយុប្រហែលបានគិតថាអូតាមតែអត់ម៉ែអញថាអញគាត់គិតថានេះអូតាមតែគាត់បានគិតថាអាយុប្រហែលបានគិតថាម៉ែអញថាអញកៅបានគិតថាអូខាងណាទៅតាអូតាមតាទៀតទៅតាជាងហ្នឹងណាអាដឹងម៉ែអញប្រាប់ថាតាអញខុសគេខុសគេអូតាអញនិយាយលេងផ្លែនិយាយលេងអីតាអញនិយាយលេងផងខៃហើយទុំប្រុសគេហើយទីនោះតាអញហើយទៅបាច់មិនហើយនំទៅតាអញហើយបាច់តែយើងខ្ញុំបាច់យើងខ្ញុំហើយអត់តែបាយអាយអាយុតៅយ៉ាងហូតតាតាគេប្រកាសអាមកចាំដើមអាចារ្យគេប្រកាសសុំគេមកពុកម្ដាយថាប្រុសអពុកម្ដាយខាងស្រីសុំគេមកលើគេហាឋានទីតើកូនប្រុសទៅដីដល់ទៅណាអើតើហើយចុះមិនហួតមិនកើទៅដីតាំងដីយកកូនប្រុសទៅបោជាហើយតាទៅទៅឥឡូវចុះទៅដល់ហើយផងតាណាលោកសារប្រមាណ100គីឡូទៀតតាករមរិទ្ធិរះនោះប្រហែលជា20យោជាមិនដល់ព្រះហនុថារបស់ខ្ញុំហើយហ្នឹងហើយអញផុតផងអញផុតផងហើយហើយផុតទៅហេអានេះហើយមកពីណាចៃគ្នាហើយបាក់ដាមកនេះខាងទៅហុកតាហ្នឹងហើយអញមិនទៅកំដៅឡើយតាអីឡូវមកហើយបងតាមកបានណាស់ហើយបងមកទៅមុនហើយណាណាស់ហើយទេទៅមុខមកមុំមកអាហើយទេបាទណាស់ហើយអាហើយអញថាផ្កាហ្នឹងតែព្រៀងយ៉ាមើលក្បាលទៅក្រោយហីអញទៅឡំសឹកបាក់ខ្លាដែរណាថាណាបាទកាក់កាក់ទីខ្លាជារលបៅកបមិនហើយទៅទៅវិញមានទឹកឲ្យវាទៅចំណាប៉ាចំណាប់អញឃើញហើយសមិនបៅទេបៅអិនបាទយកទៅបៅទៅតាមអូនអញទៅខាងណាទេអញចង់ឲ្យជួយតាមនេះមកទៅតាមប្អូនទៅបរមឫទ្ធិរៀងក្លោតាមបានស្គាល់ខ្លាំងទៅយ៉ាងនៅណាយ៉ាងនៅចិត្តអ៊ីចឹងទៅពេញអញមានលុយណាដើរទៅព្រោះយើងវាអត់មួយទៅអត់បានហើយអញ្ចឹងហ៎បានលុយហើយអញ្ចឹងហៅបានលុយហើយផងនៅខាងទៀតណាទៅនៅខាងទៀតអញបងហៅយ៉ាងទៅមុនហៅអឺអញអើអញអឺអើសើមអីអឺអឺអត់បានទេណាតើអូបើបានដល់ហើយណាយកបានចាំបានដល់ហើយអឺអូអូអីអញទៅជួយសុខគូបានវាអាចទឹកក្រោមទឹកក្បាលវិញអូមិនផងត្រៃអត់ឃើញផងឃើញហើយណាណាវាបានទៅហើយអូអត់តាក់គូទៅជួយមកប្រាប់ទៅចាំណាទៅណារោអត់ទៅហើយអូអញដើររោឡើងកង់ឈួតទៅមកអាណាតាំងរបស់ទៅហើយ